ាមហាតេជោការបូជាព្រះពុទ្ធនាំមកនៅតេជះច្រើនធម្មបូជាមហាបញ្ញោបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាធនង្គការបូជាព្រះសង្ឃនាំមកនៅត្រប់ច្រើនសូមអនុមោទនីបបសាធុសាធុបងចឹងទេសូមញោមដឹកនាំវាសិកាសមាធិនសិលសង្ខេបហើយនឹងបានបូជាវេចង្ហាន់ចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះសង្ឃដោយក្រុមសាទាំងស្រុងដូចតទៅបាទសូមអញ្ជើញលោកយាយលោកតាដើម្បីនឹងនមស្ការព្រះតនត្រៃហើយយើងនឹងសមាទានសិលបាទកាយវន្តនីកាយវន្តនីកាយវន្តនីនិមោតសភិគវៈតអរហតសម្មាសម្ពុទ្ធាសនិមោអរហតសម្មាសម្ពុទ្ធាសនិមោអរហតសម្មាសម្ពុទ្ធាសយេចពុទ្ធាអតេតាចយេចពុទ្ធបណ្ណាចយេពុន្ធាអហង្វន្ទាមិសពិទាយេចធម្មាអតេតាកតាបញ្ចបណ្ណាចយេធម្មាអហង្វន្ទាមិសពិទាយេចសង្ឃាអតេតាកតាបញ្ចបណ្ណាចយេសង្ឃាអហង្វន្ទាមិសពិទាដោយអនុភាពនៃកិរិយាណាមសកាសូមអោយកំចាត់បាំងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីទាំងឡាយជាអនេកចូលអោយវិនាសទៅកុំបីមានសេះសន្លើយបាទសមរតនានោះនេះជាសិលបាទឧកាសមយ៉ាងភន្តិវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចសីលាទុតិយំបេមយំភន្តិវិសុងវិសុងរខណថាយៈទេសរណេនសហបញ្ចសីលានិយចាមិណស
សូមឱកាសពីព្រះអង្គគ្រូហើយសូមជាញាតិញោមទទួលនៅនិច្ចសិលប៉ុណ្ណាទាំងអស់គ្នាណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈทังสารนังกิจฉามิพุทธังสารนังกิจฉามิธัมมังสารนังกิจฉามิธัมมังสารนังกิจฉามิสังฆังสารนังกิจฉามิสังฆังสารนังกิจฉามิตุเตยัมปิพุทธังสารนังกิจฉามิตุเตยัมปิธัมมังสารนังกิจฉามิตุเตยัมปิธัมมังสารนังกิจฉามิตุเตยัมปิสังฆังสารนังกิจฉามิตุเตยัมปิสังฆังสารนังกิจฉามิตะเตยัมปิพุทธังสารนังกิจฉามิตัตเตยัมปิธัมมังสารนังกิจฉามิตัตเตยัมปิธัมมังสารนังกิจฉามิตัตเตยัมปิสังฆังสารนังกิจฉามิตัตเตยัมปิสังฆังสารนังกิจฉามิเตสารณะเกหะนังปะริปุณังปานาติปาตาเวรมณีสิกขาปะเตงสมาติยามิปานาติปาตาเวรมณีสิกขาปะเตงสมาติยามิอัตเนียเตียนีเวรมณีสิกขาปะเตงสมาติยามิกาเมสุเมชาจาราเวรมณีสิกขาปะเตงสมาติยามิกาเมสุเมชาจาราเวรมณีสิกขาปะเตงสมาติยามิมุสาวาทาเวรมณีสิกขาปะเตงสมาติยามิสุราเมระยะมะเจปมาตถานาเวรมณีสิกขาปะเตงสมาติยามิอิมานิปัญจสิกขาปะเตียนิสาทุกังกัตถวาอัปมาเตนะนิจกลังสมาระเขตตะเปียงสัยเลนะสุขตึงยันติสัยเลนะโภคสัมปะเตียสัยเลนะนิปุตึงยันติตัสมาสัยลังวิโสทะเยสาธุสาธุ
ពុទ្ធេយោខលិតតុសពុន្ធោខមតុតមមមន្ធមេយោសធម្មោខមតុតមមមន្ធសង្ឃេយោទុសសង្ឃោខមតុតមមមន្ធបាទសំបេមុខទៅខាងព្រះសម្មាសម្ពុទ្ធបាទរីកិរិយានមសកាថ្វាយបង្គំខ្ញុំព្រះករុណាចូលដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរដឹងនៅញ័យយធាទាំងពួងដោយព្រះអង្គអេតមានគ្រូអាចារ្យណាប្រដៅព្រះអង្គលើអរណដូចទីដល់ផងអត់មួយជាទីផងបបពេតព្រះសម្មាសម្ពុទ្ធដ៏ចម្រើនខ្ញុំព្រះករុណាបាននាំមកហើយនៅខាតនយាភោជនយាហាព្រមទាំងទឹកដល់ប្រសើរថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះសម្មាសម្ពុទ្ធដ៏ចម្រើនសូមព្រះអង្គទទួលយកនៅខាតនយាពុជាហាគឺបងអែមនឹងចង្អាបព្រមទាំងទឹកដល់ប្រសើរដោយសេចក្តីគោរពអវិរៈ2ដងផងអវិរៈ3ដងផងបាទសូមជឿមកឡើងថ្វាយចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធបាទThank you.
ាទសូមអញ្ជើញបាទសុទ្ធសង្ឃោទាំងអស់គ្នាបាទសង្ឃោវិសុទ្ធោវរតិខេណៃយោសន្តិនពេមលាបហៃណគុនេហេនេកេសមិនតិបតអនាសវតាំងបណមាមិសង្ឃាំងបាទពិតព្រះកំដែងសង្ដោចម្រើនហើយខ្ញុំប្រកាសរណាទាំងឡាយជាពុទ្ធបរិស័ទនៅស្រុកអមរេកអមរេកព្រមទាំងពុទ្ធបរិស័ទនៅស្រុកមង្គលបរីមានសទ្ធាជ្រះថ្លាបាននាំមុខហើយនៅចង្ហាន់បិណ្ឌបាតព្រមទាំងបរិខាប្រកបដោយធឿកើតឡើងដោយធឿបានមកដោយធឿហើយខ្ញុំប្រករណាទាំងឡាយសូមឧទ្ទិសដល់លោកអ្នកដែលមានគុណទាំងឡាយមានមានដានិងបៃតាជីដូននិងជីតាគ្រូឧបជាយាចាញាតិទាំងពលិលសន្តានផងហើយខ្ញុំប្រករណាទាំងឡាយសូមបងអូនចាត់វិប្រគិនដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានហើយសូមលោកអ្នកដែលមានគុណទាំងឡាយសម្គាល់នៅសង្ឃភពនេះសោថាជារបស់នៃខ្លួនដោយជារបស់នៃសូមអនុមោទនាទទួលយកចាស់សូមអរុយរដាចាទុកតូនឹងពីវិរិយទាំងពួងដោយអំណាចផលានិសង្ឃរើហូជូនតោមិនដាច់នោះហងអវរៈ2ដងផងអវរៈ3ដងផងសូមអនុមោទនាបាទសូមសូមលើប្រគីនមកបាទណាសាធុមកប្រគេនមកចាសាធុសាធុអញ្ចឹងសូមញោមបានសម្រួលអរិយបទតេតេតោបញ្ញាំងបវត្តតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានថ្ងៃនេះទាយកទាយិកាបាសកបាសិការួមមានឧបាសិកាគង់ពៅនិងកូនចៅដែលអញ្ជើញពីសហរដ្ឋអាមេរិកឧបាសកតាំងសុយតាំងសុយឧបាសិកាឡងរៀបអបាសិកាសេយេញបងហើយញាតិញោមខាងព្រៃលពៅខាងសាលាដែងខាងនាងកេតខាងបាត់ត្រង់បន្ទราวហើយញាតិញោមនៅស៊ីសផុនញាតិញោមនៅប៉ោយប៉ែតដែលរួមចំណែកជាមួយនឹងញោមកងពៅដែលបានបំណងប្រាថ្នានឹងមកយូរហើយ
អាត្មាថ្ងៃមុនទៅទទួលផាត់នៅគេហដ្ឋាននៅបាសក់តាន់សុយបាសិកាឡងរៀបហ្នឹងស្មានតែញោមគង់ពៅមកដែរព្រោះទៅអត់ឃើញហ្មងហ្នឹងហើយហើយក៏មិននឹកស្មានថាថ្ងៃនេះគាត់មកដែរទេព្រោះហ្នឹងហើយព្រោះម្យ៉ាងក៏គាត់មានសេចក្តីជ្រះថ្លាហ្នឹងបានជួបអាត្មាកាលទៅអាមេរិកហ្នឹងក៏បើត្រឹមតែជួបហ្នឹងក៏ដូចជួបរួចហើយដែរទេអញ្ចឹងមកនេះបំណងហ្នឹងគឺចង់ប្រគេនចង្ហាន់ព្រោះចង់ប្រគេនចង្ហាន់ព្រះសង្ឃទូទៅនៅក្នុងវត្តហ្នឹងហើយតិចទៀតនេះញោមឃើញហើយព្រះសង្ឃនិមន្តមកទទួលផាត់ចង្ហាន់ត្រង់នៅក្នុងថ្ងៃ11កើតខែមីឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី1ខែកុម្ភៈឆ្នាំ2023អញ្ចឹងនៅក្នុងកិច្ចកម្មវិធីប្រគេនចង្ហាន់នេះតាមដែលព្រះពុទ្ធសាសនាបានចែងនោះគឺព្រះអង្គសម្ដែងថាជាឧបនិស្ស័យព្រោះជាឧបនិស្ស័យឧបនិស្ស័យបូកនឹងទៀនទៅជាទៀនឧបនិស្ស័យហើយឧបនិស្ស័យបូកនឹងសិលទៅជាសីលឧបនិស្ស័យឧបនិស្ស័យបូកនឹងភាវនាទៅជាភាវនុឧបនិស្ស័យអញ្ចឹងដំណើរជីវិតដែលយើងកើតក្នុងកំណើតមួយជាតិមួយអត្តភាពនេះបើទិសដៅនៃពុទ្ធបរិស័ទដើម្បីបានត្រាស់ដឹងមគ្គផលគឺចាំបាច់ត្រូវបំពេញទានព្រោះទាននេះមិនមែនត្រឹមតែទានឧបនិស្ស័យទេជាទានបារមីទៀតហើយតែมันអាចអត់បានបើក្នុងបារមីទាំង10ទាំង30ហ្នឹងគឺมันអាចខ្វះបានទេគឺទានបារមីហើយទី2សីលបារមីដែរឬក៏សីលឧបនិស្ស័យហើយទី3ភាវនុឧបនិស្ស័យហ្នឹងគឺផ្នែកខាងអប់រំទូមានចិត្តហ្នឹងហើយហើយអាត្មាឃើញញាតិញោមនៅក្នុងស្រុកខ្មែរក្តីនៅដល់សហរដ្ឋអាមេរិកហ្នឹងកាត់មិនលះបង់ការស្ដាប់ធម៌ទេនៅនឹងផ្ទះឬឬតែធម៌ហ្នឹងឬតែធម៌ហ្នឹងអស់ពីមួយអង្គចូលមួយអង្គអស់ពីមួយអង្គចូលមួយអង្គហ្នឹងតាម YouTube តាម Facebook អីហ្នឹងអញ្ចឹងឃើញថាការមិនលះបង់នៅសេចក្តីជាយាមនេះគឺជាវិរិយបារមីមួយដែរដែលធ្វើឲ្យការចម្រើនដោយបុណ្យដោយកុសលហ្នឹងគឺជាប់តគ្នារហូតតក្នុងពុទ្ធសាសនាបានរំលេចខ្លឹមសារខ្លីមួយគឺថារូបរាងកាយរបស់យើងនេះដូចផ្ទះមួយខ្នងយ៉ាងបងហើយដែលត្រូវភ្លើងកំពុងឆេះហើយម្ចាស់ផ្ទះត្រូវតែជញ្ជូនទ្រព្យសម្បត្តិចេញពីភ្លើងដែលកំពុងឆេះហ្នឹងអញ្ចឹងដូចគ្នាផងដែរញោមគង់ពៅនេះភ្លើងកំពុងឆេះដែរឆេះឡើងសក់សអស់ដែរថ្មិញក៏លបោតខ្លះអត់ហើយហើយហ្នឹងហើយឆេះអាហ្នឹងគឺភ្លើងចាស់ភ្លើងជូរីភ្លើងឈឺងាកងាកពេតងាកងាកហើយដល់អញ្ចឹងអាការដែលប្រែប្រួលដំណើរជីវិតមួយជាតិមួយអត្តភាពហ្នឹងព្រះអង្គថាជីវិតរូបកាយនេះដូចផ្ទះមួយខ្នងដែលភ្លើងកំពុងឆេះអញ្ចឹងមានន័យថាភ្លើងចាស់ភ្លើងជូរីកំពុងឆេះអញ្ចឹងម្ចាស់ផ្ទះត្រូវជញ្ជូនត្រប់ចេញការជញ្ជូនត្រប់ចេញជាឈ្មោះនៃការធ្វើទានណាដូចថ្ងៃនេះយមកំពុងជញ្ជូនចាញ់ហើយចម្រាញ់ឲ្យទៅជារបស់មានសារៈ
ភ្លើងវាអត់ឆេះហើយបានជាប្រយោជន៍ហ្នឹងហើយជាទ្រព្យសម្បត្តិទៅជាសទ្ធាធនាំងទ្រព្យគឺសទ្ធាសីលធនាំងទ្រព្យគឺសិលនៅក្នុងអរិយទ្រព្យទាំង7ហ្នឹងគឺថាញោមបានសាងជាសម្បត្តិសម្រាប់ជាតិនេះផងនិងសម្បត្តិសម្រាប់តទៅអនាគតផងឯទីបំផុតពេលដែលមានឧបនិស្ស័យគ្រប់គ្រាន់ជួបព្រះពុទ្ធអង្គណាមួយក្នុងផតកម្មនេះក្តីឬផតកម្មក្រោយក្តីគឺរមែងតែងតែបានស្ដាប់ធម៌ហើយនឹងបានត្រាស់ដឹងមគ្គផលនៅពេលនោះចឹងទេសូមអញ្ញាតញោមម្ចាស់សទ្ធាពេលនេះទាំងកូនទាំងចៅទាំងក្នុងប្រទេសនិងក្រៅប្រទេសជួបតែសេចក្តីសុខចម្រើនរហូតដល់បានត្រាស់ដឹងមគ្គផលនៅពេលដ៏ខ្លីនៅពេលដ៏ខ្លីខាងមុខនេះកុំបីឃ្លៀងឃ្លាតឡើយព្រោះសូមអនុមោទនាបងយ៉ាងនេះសូមវៃរកៀងទៅពួកដល់ម៉ោងលោកឆាន់ហើយចាំលោករាប់បាតហើយយើងស្ដាប់ប្រសងអនុមោទនាគាថាសោធោជាកិច្ចបញ្ចប់នៃកម្មវិធីបន់តែម្ដងបងអញ្ចឹងសូមរួលណាញោមពេលដែលប្រសងមកដល់ញោមទៅឈោកន្លែងក្រោកឈោទាំងអស់គ្នាបងអូក្រោកឈោហើយឈោកន្លែងប្រគេនចង្ហាន់បងណាទៅខាងនោះទៅបងពេលលោកមកភិក្ខុភិក្ខុមកយើងប្រគេនលោកទៅហើយលោកនឹងដួសឲ្យសាមណេរក៏លោកដួសតាមលំដាប់លំដោយនឹងទៅបងហើយសូមអញ្ជើញឲ្យសូមរដ្ឋនីនិមន្តទៅណាដោយសារម៉ោងយើងក៏ច្រើនដែរហើយសម្រួលសូមអនុមោទនាដល់ញោមសម្រួលឥយាបថទាំងអស់គ្នាហើយបន្តិចទៀតប្រសងលោកនិមន្តមកទៅយើងបានប្រគេនទាំងសងខាងប៉ុណ្ណាទាំងខាងនេះទាំងខាងនោះសូមអនុមោទនាហើយដល់ពេលត្រឡប់មន់ឆាន់ហើយទៅវិញប្រគេនតេយទានដែលត្រៀមប្រគេននៅច្រើនណាស់ហើយក្រុមការងារចាំជួយសម្រួលផងសូមអនុមោទនាអ្នកមោតាសាភគៈវៈតោអរហៈតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភគៈវៈតោអរហៈតោសម្មាមាសម្ពុទ្ធាសនមន្តាសភគវតោអរហតោសម្មាសម្ពុទ្ធាសារិកិរិយានមោ
សក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចុះមានដល់ព្រះដ៏មានព្រះពៀអង្គនំព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវន្ទាមិចេតយំសំពងសំពងថាណេសោបន្តន្តេតังសារីរកាទានតោមហាបុណ្យធិងបុណ្យធរូបังសក្កលังសតិយខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមម្ចាស់ដៃព្រមទាំងព្រះសាររៃរកាទាននៃព្រះបុណ្យនឹងមហាពុទ្ធេប្រឹងដែលគួរនឹងដោយលំអន់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលេនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋាននៅក្រុមទីឋាននានានោះទាំងអស់ដោយដេញជានៃគុណព្រះមានបុណ្យប្រសាទខ្ពស់ដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសង់ឃ្លាតចាត់តុងផងទាំងឡាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះអរិយមេត្រីថ្លៃវេសិតសូមបាទឃើញធំពិតសំដោយចិនប្រាថ្នាហងសូមអនុមោទនីទឹកមួយប្រឡងគុំក្បង់នឹងដៃនាំឲ្យចង្រៃល្អវោវឹកគូលុតជង្គង់បង្អោនក្រេបផឹកម្ដេចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមសូមអនុមោទនីអេជេវមច្ចន្តនមសនិយំរតនន្តយំយំបញ្ញាភិសន្ទាំងវិបលังអលន្ថង្តសានុភាវេណហតន្តរាយោខ្ញុំសូមនមស្ការលើកហាថាអនសេរសីបង្គំគុណទាំង៣ឈ្មោះលលំត្រៃលោកាសូមបន់កង្កោសង់ឲ្យបានដល់យើងខ្ញុំណាបិញពោស្មាធិរាដូចចលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានបញ្ញាលៀមជាប្រធានកងបនរាសីមានសម្បានសាក៏មានមោះដោយគុណណមសការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ឋាននៅពីនងសូមអនុមោទនីជីវិតអ្នកបួសរស់ក្នុងអារាមបងវាចកម្មតាមព្រះចិនស្រីស
ង្វាតសូត្ររៀនទាំងយប់ទាំងថ្ងៃតាមធម៌វិន័យព្រះពុទ្ធសាសនាសូមអនុមោទនាពុទ្ធังសរណังកញ្ឆាមេធម្មមង្សរណังកញ្ឆាមេសង្ឃំសរណังកញ្ឆាមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុនព្រះធម៌ព្រះសង្ឃជាទេបង្ទេរលង្ទុតេយំបេពុនធម្មសរណังកញ្ឆាមេទុតេយំបេធម្មមង្សរណังកញ្ឆាមេទុតេយំបេសង្ឃំសរណังមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុនព្រះធម៌ព្រះសង្ឃជាទេបង្ទេរលង្ជាកំរំពីដងផងតតេយំបេពុនធម្មសរណังកញ្ឆាមេតតេយំបេធម្មមង្សរណังកញ្ឆាមេតតេយំបេសង្ឃខំសរណังកញ្ឆាមេខ្ញុំព្រះករុណាសូមដល់នៅព្រះពុនព្រះធម៌ព្រះសង្ឃជាទេបង្ទេរលឹកជាគម្របបីដងផងបុណ្យបូកនិងបុណ្យគម្បីបាបបាបនោះគួរបិទគម្បីបើករឿងបានរឿងបងគង់កំរើកព្រះពុទ្ធព្រះធម៌ព្រះសង្ឃគួរលើកបាត់បូជាសូមអនុមោទនាអិតិបិសោភេកវេអរហង្សម្មាសម្ពុទ្ធោវិញ្ញាចរណសម្បន្នោសោកតោលោកវេទោអនុន្តរោបរិសត្យមេសារដ្ឋេសន្តាទេវមនុស្សានង្ពុទ្ធោភេកវេតេតង្អរហាតេគុណសង្ឃយុត្តពុទ្ធធម្មសេរសាអ្នកមេមិតញ្ញចពនធម្មអិមេហេសការេហេអភិបុជជាយាមេយ៉ាងកេញចរតនាងលោកេវិជតិវិវិធាំងពុទ្ធរតនាងពុទ្ធសមាំងណដ្ឋេតាស្មាសោថៃភវន្តមេរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបាបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធរតនៈឡើយព្រោះហេតុដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់ខ្ញុំសូមអនុមោទនាស្វាខាតោភគវតាធម្មោសន្តិនទេកោអាកាលេកោអេហេបាសេកោអោបណាយិកោបច្ចត្តំវេតិតាពោវិញ្ញោហេតិតំស្វាខាតាតេគុណសង្ឃយុត្តំធម្មំសេរសាណិមិមិតញ្ចធម្មំអិមេហេសាការេហេអភិបុជជាយាមេយ៉ាងកេញចរតនាងលោកេវិចតិវិវិធាំងពុទ្ធរតមាំងសង្ឃធម្មសមាំងណតិតាស្មាសោថៃភវន្តមេរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបាបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះធម្មរតនៈឡើយព្រោះហេតុដូច្នោះ
សូមសេរីសួស្តីទាំងឡាយកើតមានដល់ខ្ញុំសូមអនុមោទនាសុបតិបន្ណោភិក្ខវៈតោសាវកសង្ឃោជុបតិបន្ណោភិក្ខវៈតោសាវកសង្ឃោញាយិបតិបន្ណោភិក្ខវៈតោសាវកសង្ឃោសាមីចេបតិបន្ណោភិក្ខវៈតោសាវកសង្ឃោโทยะติตังจันตาเรปเรสาโยเกียนิอันทัพปเรสาปกกะเลียเอสาเพเกวะตาสาวะกะสังโทอาหุไนยาวปาหุไนยาวเตะเขไนยาวอัญจะเลกะรันไนยาวอนุตตรังปัญญาเขตตังโลกัสสาติตังสุปปะเดปันนาเตกุณะสังยุตตังสังขังเสรสาเนมิมิตังจะสังขังอิเมหิสะกะเรหิอภิปุจิยิมิสุมอนุโมทนีสัตสวาสีสวายมันสลายกรมสมาธิสะสอบมันเจนนายจนเปลมันชาติบาปเตียงลายบันดัดมันเงียชาติกาถือบอนสมอะนุโมตินีตุขปัตตาจะแนนตุงขาพยาปันตาจะแนมพยาสาวกัมปันตาจะในสาวกาฮอนตุสาเปเปปานในนาวสัตเตียงลายเตียงปวงดักดอลหายนึกเสกใดตุกสมอัยเชียนสันบันเสกใดตุกតើដល់ដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដល់ដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអង្គសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរំសុខំពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាការថ្វាយចង្ហាន់ចំពោះព្រះសង្ឃសាវកនៃព្រះដ៏មានព្រះភ័ក្រសូមអនុមោទនាបើចឹងញាតិញោមជើញមកខាងមុខនេះដើម្បីបានស្ដាប់ព្រះសង្ឃសូត្រធម៌អនុមោទនាគាថាយើងបានបញ្ចប់ការរាប់បាតចំពោះព្រះសង្ឃហើយប៉ុន្តែសូមអង្គុយស្រួលអរិយាបថខ្វះខាតយ៉ាងណាក៏យើងស្រួលតាមនឹងទៅប៉ុណ្ណាដើម្បីបានឲ្យលោកឆាន់គ្រប់អង្គបងទានដែលទាយោទាយីកាអតឹងអាយហើយអំពេឡើងនេរមែងសម្រាញ់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដោយឆ្នោឯងឯងឆេតាំងបន្ធេតាំងតមហង
វេសម្បាយឆន្តំសោមអន្តផលកើផលជាទីកម្មចន្ទានណាមប្រាថ្នាហើយតាំងចន្ទហើយចូលឲ្យសម្រែងដោះអ្នកឲ្យបានឆាប់រងរន្តានចន្ទសំបែបុរេនតសង្កម្បាសូមតម្រាស់ត្រូវទាំងពួងចោបាញ់ដោះអ្នកចន្ទោបណ្ណរសោយថាដូចប្រច័ន្ទក្នុងថ្ងៃ15កើតមេនិចោតរសោយថាព្រះស្មីដរុងរឿងជាកាវិសាអញ្ញាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានទេអត្តលទ្ធិសុខេតាវិរលហានអរោគាសុខេតាហោថាសហសំពេហញានតភិណាទាំងឡាយទាំងបរាទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ឃោចម្រើនក្នុងព្រះពុទ្ធសាសនាហើយបាននៅសេចក្តីសង្ឃព្រមទាំងយាទាំងឡាយសុំផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់បានដាក់នេះបានដាក់ទៅខ្ញុំមិនចាស់បាទបាទចាំថាតាមខ្ញុំមកចាក់បាទចាំយកគេងសិនបាទទៀងនោះទៀនណាំងយេតៃណាំងហោតោសុគិតាហោតោញាតិយោទៀនរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំមុខអនុមោទនាសូមញាតិទាំងឡាយរបស់ខ្ញុំឲ្យបាននៅសេចក្តីសុខចោះទៀនដែលខ្ញុំបានធ្វើថ្ងៃនេះហើយព្រះគុណហើយខ្ញុំសេចក្តីអរទឹងផលនេះណាជូនមេត្តាបិតាខ្ញុំគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះក៏មកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកាសាសូមទានអុយបានដល់ធម្មន្តរជាយ៉ាងណាក៏សារទាំងអស់លើទេវតាដែលមានចិត្តមេត្តាអំផលាទាំងអស់នេះទៅជូនអោយខ្ញុំផងដូចបំណងកុំបីទ្វេកូនចៅនៅអេណេមានប្រះបញ្ជូនមកសូមមានចរិយរាយអោយសប្បាយតើបានលៃលោកបញ្ជូនមកលោកក្រុមគ្នាដើម្បីសុយផលទានសូមអោយបាននៅសង្ឃាកូនចៅ
ទាំងអស់គ្នាបានបូជាតតវងទុក្ខបតាចនេតង្ខាភយបតាចនេភិបតាចនេសកាហន្តសាពេបេបាននិណសតទាំងឡាយទាំងពួងដែលទងសូមអោយជាសត្វបាត់សេចក្តីទងទៅដែលដល់ហើយនៅភ័យសូមអោយភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមអោយជាសត្វបាត់សេចក្តីសោកទៅវាងយ៉ាងកេងជាកុសលកម្មង កតព្យំ កាយេនវាចាមនសាតិតិសេសុខតង កតសញ្ញាណអធិយេចសន្តាអសញ្ញាណកតាំងបញ្ញាផលังមហំតតេយេតាំងកតាំងសវិតិតាំងទិនណាំងបញ្ញាផលังមយេយេចតានធនជាណន្តិទេវិកន្ធវានិវេតយំសពិលោកំហិយេសន្តាអរហេតុកាមនុញ្ញាភោជនังលបន្តមេមេយេតសាតិសុមអនុមោទនីអនុមោទនីបងទាំងអស់គ្នាសូមអនុមោទនីបាទសាធុសាធុ